រាល់ថ្ងៃ គឺខ្ញុំអត់បង មិនមែនស្រឡាញ់ចាប់ទុកបងគោរពបងជាបងប្រុសទេ ស្រឡាញ់បងគឺជាគូអនាគតរបស់ខ្ញុំ អូ បងបាយមក ចឹងតើបានចាំផ្លែ មិនបាច់ខ្មាស់អីទេ រស់នៅចិត្តគ្នាច្រើនឆ្នាំ មិនដឹងចិត្តមកចិត្តទេយ៉ាងណា ស្មានតែជាបងប្រុស ដឹងអីគឺជាស្នេហា ទៅតែលើវាចាអូនសារភាពក្នុងពេលនេះ កុំខ្មាស់អៀនអ្វី បងសូមប្រាប់មកមើលទៅចុះ សម្រាប់ចិត្តបងប្រុសក៏មានចិត្តលើរូបមុំដែរ បងពិតជាមិនដឹងមែនណា មិនអីទេ មិនអីទេ មុំបងអត់ប្រកែកទេ បងប្រកែកធ្វើអី មានតែជីវិតណាអ្នកក្រទេ ស្គាល់ចិត្តអ្នកក្រដូចគ្នា យើងរួមសុខរួមទុក្ខជាមួយនឹងគ្នា ដោយមិនចាំបាច់ប្រើវេលាស្វែងយល់ចិត្តគ្នាទេថ្លៃ អើយ រងចាំឲ្យបងដោះស្រាយរឿងប្រាក់សសេដ្ឋី បងហើយនឹងរូបស្រីនឹងរៀបការតាមប្រពៃណី បងក្រិន ខ្ញុំអរគុណតែបងថាបងទទួលយកស្នេហារបស់ខ្ញុំដែលបងមិនប្រកែក បងអរគុណណាស់មុំ ចំពោះទំហំចិត្តដ៏ទូលំទូលាយរបស់អូន ដែលអូនមានចំពោះបង មើលទៅអូនគិតអូនយល់ថារាល់ថ្ងៃបងពិបាកចិត្តរឿងគ្រួសារ ចា អញ្ចឹងហើយរាល់ថ្ងៃបងមិនដែលមានពេលវេលាសម្រាប់ខ្លួនឯងទេ ដូចអូនឃើញស្រាប់ហើយ បានជាអូនស៊ូកាត់គេកាត់ខ្មាស់មកសារភាពថាអូនស្រឡាញ់បងបែបនេះ បញ្ជាក់ថាអូនប្រកាសជាស្រឡាញ់បងខ្លាំងណាស់ហើយ ប៉ុន្តែ អរគុណណាស់មុំ អរគុណគ្រប់យ៉ាងទាំងអស់ មិនបាច់ខ្មាស់អៀនទេអូន ស្នេហាយើងត្រូវតែប្រឈមមុខជាមួយនឹងការពិត យើងត្រូវតែក្លាហានសារភាពចំពោះមនុស្សដែលខ្លួនស្រឡាញ់គឺមិនខុសទេ តែដូចបងប្រាប់អូនចឹង រងចាំឲ្យបងរកប្រាក់ដោះស្រាយរឿងសងសថៃនេះចប់សពគ្រប់សិន រួចហើយចាប់បងជម្រាបដល់ម៉ែ បើទោះបីជាលទ្ធភាពយើងមានប៉ុន្មាន យើងធ្វើតាមលទ្ធភាពដែលយើងមានចោះ ទៅតាមប្រពៃណីទំនៀមទម្លាប់ណាអូនណា ដើម្បីកុំឲ្យញាតិចិត្តខាងគេនិន្ទាដល់គ្រួសាររបស់យើង ចា អរគុណណាស់អូន អរគុណណាស់ណា ខ្ញុំយល់ បើចឹងតោះទៅជួបម៉ែ ព្រោះបងមានរឿងដែលចង់និយាយជាមួយគាត់ផងដែរណា ចាណា តោះ